បងអាហ្នឹងបាច់សុំផ្កាយព្រឹកឯងសុំផ្កាយខេកវិញបានតើឥឡូវបងអាហ្នឹងបាច់សុំផ្កាយព្រឹកឯងសុំផ្កាយខេកក្នុងវិសាដ Golden Song នេះសម្បត្តិគឺជា winner អាចថាមកពីសម្បត្តិដាក់ពាក្យមកច្រៀងជាជំនាញរបស់យើងមិនយើងអាចយកឈ្នះបានឬមួយក៏មិនដែរអាហ្នឹងជាចរិតរបស់ខ្ញុំហ្មងបើខ្ញុំអត់បានធ្វើទេហើយបើវាហ៊ូហើយខ្ញុំបន្តខ្លួនឯងអត់បានទេខ្ញុំអត់ឈប់ហ្មងបែបចង់ឲ្យខ្ញុំកាន់តែខ្លាំងជាងមុនចឹងហ្មងទោះបីជាវាបដាល់ចេះខ្ញុំក៏ទុកថាវាច្បាប់ប្រសពរយៈពេល2ម៉ោង you fresher come and then គណៈកម្មការគាត់គាត់លេងបងបងក៏បានថតទឹកមុខខ្ញុំពេលហ្នឹងខ្ញុំគិតថាចឹងអូទៅរួចអត់ខ្ញុំទៅរួចអត់នោះមកជូនលោកអ្នកដែរGatsby ថ្មីហ្វូមលាងមុខត្រជាក់ Gatsby Anti Acne សម្រាប់មុខមុនកម្ចាត់ខ្លាញ់និងធូលីដែលជាមូលហេតុបង្កឲ្យកើតមុនហ្វូមលាងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ផាត់មុខដើម្បីភាពជឿជាក់ហើយលោកអ្នកនឹងកាន់តែជឿជាក់នៅពេលជូត Makeup ហើយមុខនៅតែស្រស់ស្អាតប្រើ Be Festa រូបមន្ត Micellar Cleansing Water សម្អាត Makeup បានស្អាតល្អ Be Festa ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនអបអរសាទរទាំងអស់គ្នាវឌ្ឍនៈ Premium Beerឆ្នាំមេដៃមាសពី Monselection ឆ្នាំ2023 Dragon Premium Dark Beer ឆ្នាំមេដៃមាសពី Monselection ឆ្នាំ2023 Pokki Pokki មកដល់ទៀតហើយចែកមហារង្វាន់ដ៏អស្ចារ្យរដូវកាលទី3ឆ្នាំ2024ពីខោទឹកនោម Pokki Pokki រង្វាន់រួមមានរថយន្តតូចតារាឆ្នាំ2024មួយរង្វាន់ម៉ូតូហោដាព្រីមឆ្នាំ2024 12រង្វាន់និងរង្វាន់ជាចានទៀតសូមអបិយព័ត៌មានរបស់លោកអ្នករួចយកទៅដាក់ក្នុងធុងឆ្នោតការចាប់រង្វាន់មានចំនួន4លើកញ៉ាំទឹកដែរធម្មជាតិកាយាវិញអីកាយាទឹករ៉ែធម្មជាតិខ្មែរមានប្រភពមកពីជួរភ្នំអរ៉ាល់ Dutch Mill Delight Nightwear 45ចាយ400រង្វាន់ម៉ូតូ Honda Dream Drop 2រង្វាន់ iPhone 15 Plus 6រង្វាន់ Mitsubishi Drop 30រង្វាន់ប្រាក់សុទ្ធ100ដុល្លារសរុប100រង្វាន់ប្រាក់សុទ្ធ50ដុល្លារសរុប252រង្វាន់គ្រប់ទៅលោកអ្នកទិញ Dutch Mill ប្រភេទប្រអប់ក្រដាសណាមួយឬកាត់ត្រង់នេះសរសេរឈ្មោះលេខទូរស័ព្ទឬដាក់ក្នុងថងឆ្នោតតសំណាងនៅហាងលក់ទំនិញទូទាំងប្រទេសរង្វាន់ធំអបអរសាទរគូសាច់ឆ្នាំរបស់ Dutch Mill 400រង្វាន់សរុបជាង180លានរៀលកំពុងរង់ចាំលោកអ្នកប្រញាប់ឡើយ Lit Advertising Lit Advertising ក្រុមហ៊ុនលក់និងជួល LED Display ធំជាងគេនៅកម្ពុជាទុកចិត្តបានទាំងតម្លៃនិងគុណភាព Lit Advertisingថ្មី CCY Collagen Serum រូបមន្តទៅបង្ការថ្មីបោះស្រាយបញ្ហាស្បែកបង្រួមរន្ធញើសស្នាមអុចខ្មៅធ្វើឲ្យស្បែកម៉ត់ភ្លឺថ្លាសាក់ប្រាណនៅថ្ងៃនេះជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទអៃតូបាទនៅ Single សាញ់ខ្ញុំបងបានអត់ទេអត់ទេអូយជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះសកានទីឆាតពីជាបេក្ខជនដែលស្មោះជាងគេក្នុងចំណោមអ្នកទាំងអស់គ្នាមែនអត់នៅលើឆាកប្រកួតពួកយើងប្រកួតមែនតែនៅខាងក្រោយឆាកគឺពួកយើងសាមគ្គីគ្នាទៅមិនក៏ដោយចង់ជួបទាំងអស់គ្នានិយាយទៅចង់ឲ្យខ្ញុំទាំងអស់គ្នាឡើងទៅដល់ final ទាំងអស់គ្នាហើយមើលឲ្យបេក្ខជនផ្សេងមើលខ្ញុំនឹងកាន់ទៀនថ្ងៃនេះខ្ញុំសូមអរគុណដល់មនុស្សម្នាក់ដែលគាត់បានចិញ្ចឹមបីបាច់ថែរក្សាខ្ញុំតាំងពីតូចរហូតដល់ធំតែអេមួយពីរបីហ្សឹបហ្សឹប
អឺអញគេមកហើយអឺអញគេមកហើយអញគេមកហើយហ្មងពេលទៅញ៉ាំស្មាបៃខា